ជម្រាបសួរបងប្អូនដែលនិយមធ្វើម្ហូបជាទីរាប់អានថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខដើម្បីបង្ហាញជូនបងប្អូនបាទមុខម្ហូបមួយមុខនេះគឺមានឈ្មោះថាត្រីក្រហមអបមីសួរឬក៏ត្រីចំហុយមីសួរបាទចំពោះគ្រឿងផ្សំនិងរបៀបធ្វើវិញសូមបងប្អូនតាមដានមើលដូចតទៅដំបូងយើងត្រូវមានត្រីក្រហមបាទយើងទិញមកពីផ្សារហ្នឹងធ្វើការលាងជម្រះវាឲ្យស្អាតបាទតាមតម្រូវការរបស់បងប្អូនចង់ទិញទំហំប៉ុន្មានក៏បានតាមគ្នាទិញឬច្រើនបន្ទាប់មកទៀតយើងមានបង្គាក្រៀមពពុះសណ្ដែកចំពោះបង្គាយើងលាងឲ្យស្អាតបាទមានសៀងយើងយកសៀងប្រៃហើយនឹងត្រជាកដោជាកដោនឹងផ្សិតយើងធ្វើការត្រាំវាឲ្យរីកហើយលាងឲ្យជម្រះឲ្យស្អាតផងដែរបន្ទាប់មកទៀតយើងមានដូចជាខ្ញីខ្ញីយើងធ្វើការកោសលាងឲ្យស្អាតហើយយើងមានម្សៅស៊ុបខ្នុរចំពោះសណ្ដែកវិញគឺយើងបានត្រាំទឹកហើយនេះវារីកហើយហើយនឹងយើងមានមីសួរមីសួរនឹងយើងដាក់តាមចំណង់ចំណូលចិត្តដែរបាទយើងមានស្លឹកជីវ៉ាន់ស៊ុយជីវ៉ាន់ស៊ុយយើងលាងឲ្យស្អាតបាទគ្រឿងផ្សំយើងមានទឹកស៊ីអ៊ីវទឹកត្រីប្រេងឆាស្ករសប៊ីចេងនិងម្រេចផងដែរបាទគ្រឿងផ្សំគឺងាយងាយទេបងប្អូនចឹងបងប្អូនតាមដានរបៀបធ្វើវិញបាទដំបូងយើងយកត្រីដែលលាងស្អាតរួចហ្នឹងយើងយកធ្វើការកន់វាលាងដើម្បីឲ្យវាពេលដែលយើងចំហុយទៅគឺវាបានជ្រាបចូលគ្រឿងបានល្អបាទយើងធ្វើការវាវាដូចនេះបាទយើងធ្វើដូចនេះដើម្បីយើងដាក់គ្រឿងទៅវាជ្រាបចូលទៅដល់ក្នុងសាច់ដើម្បីឲ្យមានឲ្យជារសឈ្ងុយឆ្ងាញ់បាទត្រីយើងធ្វើការផ្លែរួចបន្ទាប់មកទៀតយើងធ្វើការត្រាំមីសួរវិញម្ដងបាទមីសួរគឺយើងទិញមកយើងកាត់យកវាចេញដើម្បីធ្វើការត្រាំទឹកឲ្យវារីកហើយវារីកល្អហើយយើងធ្វើការកាត់វាឲ្យទៅជាខ្លាញ់ៗបាទសម្រាប់ជីវ៉ាន់ស៊ុយវិញគឺយើងធ្វើការហាន់វាដូចណាស់ហើយគល់របស់វាគឺយើងធ្វើការដំបាទដំឲ្យបែកទៅដើម្បីឲ្យវាជាក្លិនបានល្អចំពោះស្លឹកវាវិញគឺយើងទុកពេលយើងត្រីជាឆ្អឹងយើងនៅតាមមកយើងតាមស្លឹកវាទៅដល់កូនគឺយើងកែចំហុយជាមួយនឹងត្រីក្នុងនេះម្ដងបាទចំពោះជាកណ្ដោហើយនឹងផ្សិតក្រៀមវិញយើងតាមរីហើយឥឡូវយើងធ្វើការហាន់វាជាចំណិតស្ដើងស្ដើងចំពោះការដាក់គ្រឿងនេះគឺបងប្អូនអាចទិញតាមចំណង់ចំណូលចិត្តដាក់ច្រើនតិចសម្រាប់គ្នាតិចពុកម
ាយស្រួលធ្វើប៉ុន្មានដែរជាមួយនឹងគ្រឿងបាទយើងកាត់ឲ្យខ្លីៗដូចនេះបន្តមកទៀតយើងចាប់ផ្ដើមធ្វើការបកខ្ទឹមសដើម្បីចិញ្ច្រាំយើងដងវាឲ្យប៉ែតរួចហើយយើងធ្វើការចិញ្ច្រាំវាឲ្យម៉ត់គឺយើងបានជាច្រាំវាបែបនេះព្រោះហើយយើងរើសសំបកវាចេញដែលយើងដំបាច់វិញបាទទឹកសោវារៀងម៉ត់ហើយអញ្ចឹងយើងចាប់ផ្ដើមទុកវាមួយឡែកយើងចាប់ផ្ដើមធ្វើការចិតទឹមក្រហមម្ដងយើងធ្វើការចិតជាចំណិតស្ដើងស្ដើងគឺយើងហាន់វាបែបនេះបាទទឹកក្រហមគឺយើងហាន់ហើយយើងទឹកវាម្ដងបន្តមកទៀតយើងធ្វើការហាន់ខ្ញីវិញម្ដងចំពោះខ្ញីវិញដាក់តាមចំណងចំណូលចិត្តដូចគ្នាបន្តមកទៀតយើងធ្វើការដំវាឲ្យបែកដើម្បីឲ្យវាជាក្លិនបានល្អនិងកាត់ជាតិឆ្អាបរបស់ត្រីផងដែរបន្ទាប់ពីយើងធ្វើការដំដូចនេះបន្តមកទៀតយើងមានស្លឹកក្រូចស្លឹកក្រូចសើចគឺយើងដាក់ដើម្បីឲ្យវាមានរសជាតិឲ្យមានក្លិនឈ្ងុយនៅក្នុងធ្វើការកាត់ជាតិឆ្អាបរបស់ត្រីបានផងដែរយើងបកដល់វាចេញដល់វាស្រួលគឺយើងធ្វើការកាត់វាឲ្យខ្លីបន្តិចកុំឲ្យខ្លាំងមិនតែបាត់ញ៉ាំតែនៅនេះកាត់ឲ្យធ្វើការវាវា
chính nhưng bạn mà đấy đặt thực tray đặt bị xuống toàn là cái việc thôi cai cho bò riêng châu kia ở xóm mà ấy lời nói dân thường là xóm đó dân luôn đặt chan từ trong hối ត្រីវិញគឺយើងយកវាមកលាបគ្រឿងវិញហើយយើងច្របល់ជាមួយគ្រឿងដែលយើងបានដាក់បំបែកវិញដើម្បីឲ្យវាចូលសក់ចូលទៅក្នុងសាច់មានក្លិនឈ្ងុយនិងរសជាតិជ្រាបចូលនៅក្នុងសាច់ត្រីផងដែរបាទបន្តមកទៀតយើងធ្វើការលើកត្រីយកទៅដាក់ចានហើយយើងធ្វើការរោយគ្រឿងពីស៊ូដែលយើងបានធ្វើការច្របល់ចូលបន្តគឺក្លិនឈ្ងុយមែនទែនយើងដាក់ស្លឹកជីវ៉ាន់ស៊ុយបន្ថែមបាទមុខម្ហូបនេះបងប្អូនអាចធ្វើវាផ្ទះញ៉ាំដោយខ្លួនឯងដោយមិនចាំបាច់ទៅហាងឬក៏ទៅទិញនៅខាងក្រៅបាទសាច់ត្រីគឺយើងឃើញថាឆ្អិនល្អហើយចាំមុខម្ហូបបន្តគឺយើងមានតែប៉ុណ្ណេះសម្រាប់ដើម្បីបង្ហាញជូនបងប្អូនបាទបងប្អូនពេញចិត្តវីដេអូជួយចុច Subscribe ម្នាក់ៗអរគុណ